្រះចៅអតិកាវត្តចំនួន17នៅក្នុងស្រុកកណ្ដៀងក្រោមគំនិតព្រួយផ្ដាមឡើងដោយព្រះគ្រូព្រំមាភិរតកៅកនព្រះរាជាគណៈថ្នាក់កិត្តិយសព្រះបាឡាត់គុណខេតនិងជាព្រះចៅអតិកាវត្តកៅវិជ័យបានចូលរួមជួយឧបត្ថម្ភថវិកានិងសម្ភារៈជូនដល់អនុសាខាកាកបាទក្រហមកម្ពុជាស្រុកកណ្ដៀងសម្រាប់យកទៅចែកជូនប្រជាពលរដ្ឋដែលជួបកង្វះខាតនាកំឡុងហានិភ័យនៃជំងឺ COVID-19 នារសៀលថ្ងៃទី9ខែមេសាឆ្នាំ2020នៅស្នាក់ការអនុសាខាស្ថិតនៅភូមិកណ្ដៀងឃុំកណ្ដៀងស្រុកកណ្ដៀងខេត្តពោធិ៍សាត់ព្រះគ្រូព្រំមាភិរតកៅកនព្រះរាជាគណៈថ្នាក់កិត្តិយសព្រះបាឡាត់គុណខេត្តនិងជាព្រះចៅអធិការវត្តកៅវិជ័យមានថេរដេកាថាស្ថិតក្នុងស្ថានភាពបច្ចុប្បន្នរបស់ប្រទេសកម្ពុជាក៏ដូចជាពិភពលោកទាំងមូលកំពុងរងគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរបំផុតដោយការឆ្លងរាតត្បាតនៃជំងឺ COVID-19 និងអនុវត្តទៅតាមការអំពាវនាវរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជារដ្ឋបាលខេត្តស្រុកនោះព្រះចៅអធិការវត្តចំនួន17នៅក្នុងស្រុកកណ្ដៀងមានព្រះតីទឹកចិត្តមនុស្សធម៌បានចូលរួមជួយឧបត្ថម្ភថវិកានិងសម្ភារៈជូនដល់អនុសាខាកាកបាទក្រហមកម្ពុជាស្រុកកណ្ដៀងសម្រាប់យកទៅចែកជូនប្រជាពលរដ្ឋដែលជួបបញ្ហាកង្វះខាតស្បៀងនៅក្នុងមូលដ្ឋានព្រះគ្រូព្រំមាភិរតកៅកនមានថេរដីកាឲ្យដឹងថាព្រះចៅអតិកាវត្តទាំង17រួមមានវត្តកៅវិជ័យវត្តនទីសេដ្ឋាវត្តនទីមង្គលវត្តកញ្ចោខាងត្បូងវត្តកញ្ចោខាងជើងវត្តក្តីឧត្តមវត្តសែនជ័យវត្តព្រះធាតវត្តពោរាំងសីវត្តបន្ទាយត្រោកវត្តពោធិវង្សវត្តដំរីសវត្តកងានវត្តទួលមកៈវត្តពុទ្ធារាមវត្តទេពសន្យានិងវត្តសសំកុសលក្នុងនោះថវិកា1,510,000រៀលអង្ករ1,500គីឡូក្រាមមី21កេសទឹកក្រូច7កេសទឹកបរិសុទ្ធ3កេសទឹកត្រី22យួរទឹកស៊ីអ៊ីវ23យួរត្រីខ2យួរនិងសម្ភារៈប្រើប្រាស់ជាច្រើនទៀតលោកឆៃកំងអភិបាលនៃគណៈអភិបាលស្រុកកណ្ដៀងនិងជាប្រធានកិត្តិយសអនុសាខាកាកបាទក្រហមកម្ពុជាស្រុកកណ្ដៀងបានសម្ដែងនូវការកោតសរសើរដោយស្មោះចំពោះព្រះគ្រូចៅអធិការទាំង17ជាពិសេសព្រះគ្រូព្រំមាភិរតកៅកនដែលមានព្រះតីយុចិត្តទុកដាក់ខិតខំគៀងគរស្វែងរកប្រភពធនធានតាមបណ្ដាវត្តសម្រាប់ចូលរួមជួយឧបត្ថម្ភគាំទ្រសកម្មភាពមនុស្សធម៌នៅក្នុងមូលដ្ឋានស្រុកកណ្ដៀងយ៉ាងច្រើននាពេលនេះលោកបានបញ្ជាក់ថាការចូលរួមជាថវិកានិងសម្ភារៈទាំងអស់នេះគឺជាការចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជារដ្ឋបាលខេត្តស្រុកយ៉ាងសំខាន់និងឆ្លុះបង្ហាញពីស្មារតីវប្បធម៌សាមគ្គីជួយគ្នាទៅវិញទៅមកក្នុងគ្រាមានអាសន្នដូចជាករណីនៅក្នុងប្រទេសកម្ពុជានិងពិភពលោកទាំងមូលនាពេលបច្ចុប្បន្ននេះកំពុងរងគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរបំផុតដោយសារការឆ្លងរាតត្បាតនៃជំងឺ COVID-19 ក្នុងនាមរដ្ឋបាលស្រុកនិងក្នុងនាមប្រធានកិត្តិយសអនុសាខាកាកបាទក្រហមកម្ពុជាស្រុកកណ្ដៀងបានសន្យាថានឹងនាំយកថវិកានិងសម្ភារៈទាំងអស់នេះទៅចែកជូនដល់ដៃប្រជាពលរដ្ឋរងគ្រោះនិងខ្វះខាតជីវភាពក្នុងមូលដ្ឋានឲ្យបានសមស្របច្បាស់លាស់និងដំណាលភាពព្រមទាំងមានសំណូមពរដល់ព្រះគ្រូចៅអធិការគ្រប់វត្តទូទាំងស្រុកចូលរួមអនុវត្តវិធានការបង្ការនិងពិធីទប់ស្កាត់ការឆ្លងរាតត្បាតនៃជំងឺ COVID-19 ដោយផ្អាកកម្មវិធីផ្សេងៗដែលមានក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរនេះពេលខាងមុខនេះក្នុងគោលបំណងថែរក្សាការពារកុំឲ្យមានជំងឺនេះឆ្លងរាលដាលតទៅទៀត។